ពីរនាក់ទៅអូន មកហើយហែងអញប្រែទៅអញប្រែអញប្រែទៅអញប្រែទៅ កាខ្ញុំនៅសិក្សាខ្ញុំក៏ទៅនៅសង្សារដែរតែពេលលឺដល់ម៉ែគាត់ដេញម៉ែរត់តាមដេញម៉ែខាងនេះខាងនេះយ៉ាងនេះគឺមិនបានហើយគាត់បានរអូខ្ញុំរអូខ្ញុំរអូខ្ញុំរអូត្រូវខំរៀនបើខ្ញុំក៏ធ្វើតាមគាត់ខំរៀនចង់ថ្ងៃទៅយកគាត់គាត់ប្រូលជុកជុកលុយមែនលុយមែន សុកសុក បងខ្ញុំភ័យបាយចង់ ថៃថៃថៃ អានេះតែវាបានទៅវាអត់ឈប់ដល់សាក់ខ្ញុំទិញទេមកធ្វើធ្វើរៀប អូយបែរលុតដាក់ដាក់ ឡូ ខ្ញុំចុកបាយខ្ញុំចុកបាយ ថៃថៃថៃ អូម៉ែឡាក់ទៀតពេញ ហេការងារធំឲ្យឆ្ងល់ទេអត់ដឹងមកអត់ដឹងពេលវេលាសោះបដ ாய் ភូមិការងារធំនេះនៅជាមួយអាម៉ានេះ យកកូនបាក់បា នេះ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  បងប្តីម៉ែនឹង អត់យល់មកអាទេមកបាត់បាត់សិនមកអូ ទូរស័ព្ទ អូការងារធំ មកសាច់ ឆ្ងល់បដ ாய் អត់ដឹងពេលវេលាបដ ாய் និយាយនិយាយនិយាយ មកអ្នកបងថ្ងៃណាតនេះញ៉ាំបាយជុំគ្នាមកពេលហើយប្តីបាយភ័ក្រខ្ញុំហ៎ មិន អឺនបងឯងមិនបារម្ភទេប្តីម៉ែនឹងមកខ្ញុំហី នេះគេ take care ឲ្យបាច់បារម្ភទេប៉ុណ្ណឹងហើយប៉ុណ្ណឹងហើយចាំមកយល់ការងារធំសោះ បាទមកចង់ចេះបិទទូរស័ព្ទបិទអីបងញ៉ាំមកជុំអូនបញ្ចុះអូន បើសុំជ្រឿអញមានអារម្មណ៍ហ៊ុនទៅជាដល់ណា មិនចាក់កក់ចាក់ជាប់បាយមើល អូហត់ហត់ ណែជូនថ្ងៃ ឆ្ងាញ់មកហ៎ តំណងតំណងទិញណាទិញណាជូន តែ ទិញណា ហាងបងស្រីកឹមលីសាណា ហ៎ ហាងបងកឹមលីសា នេះកឹមលី ទិញទិញសាខាណាសាខាផ្លូវជាលេខ3វត្តបតុមឬមួយទិញហួត មកមុននឹងជីកាត់ទៅជាលេខ3 អា តែបាយមើល8វាមានគ្រប់ម៉ូតឆ្ងាញ់ហ្មង ខបងញ៉ាំទៀតអូយខាំដៃ ដែលអូនក្អែទៀត អូយអូយមិនគាត់ឡើងមួយឆ្ងាយបាយ និយាយបែបមកស្គាល់ដែរ គាត់ទៀត តែលុយមកលឿនលុយផងទេ ល្បីណា បែលុយបែលុយដែរហ្នឹងថ្ងៃចាំមកផងហ្នឹងថ្ងៃចាំមកផុស Facebook តា ផុស Facebook ទៀតអូយពេលមិនពេលទៅទិញប្រាប់គាត់ហ្នឹង គាត់ទៅទីវិញឲ្យធីបអូនច្រើនច្រើន អារឿងមកធីបអនណាយកថាមកណាអាណាដឹងអូកុំត្រាច់អូនបាច់អាណាដឹងតែប៉ះពួកបងឲ្យស្ពុយហ្មងធីបបងអីស្ពុយធីបជាបងគឺបើច្រើនច្រើនហ្មងឲ្យតែអូនឲ្យតែអូនអោបពេញចិត្ត ចុះចិត្តហ្មងបងចុះចិត្តហ្មង ឡាញ់មួយបងដល់កាលមុនមកកាលមុនបានរបស់បតុមគាត់ថាទិញគាត់ថាលុយលុយបងជ្រឿបងមិនដែរទៅទេ អត់អីចាំបង បងពេលបែងទៅវិញឯងកុំឲ្យធីបតិចតិចពេក5មីអី100 200បងហៃសូដែរបែងមើលខំអង្គុយតាម តែឥឡូវ អីនេះ មិនទៅវិញ ទៅវិញមកពងសម័យមួយគ្នាបែងប្រញាប់ទៅវិញទៅណា ដល់មកដល់មកដល់មក ឡើងទៅយូរសុំសុំមកអបសុំមកអប បងទុកហ្នឹងឯងតោះក្រោយទៀតបង អត់អីអត់អីមកសុំមកអប កុំលេតាមជួក្លុកវត្តទុំក៏មានទៅទៅជិះល្បីបាញ់ទៅណា ឥឡូវបាយ មានលុយមានលុយមានលុយ តើសុំធីបសិនមកតើ ម្នាក់100 200មកបងម៉ែកុំឲ្យ5មីយ៉ា តាញ់ផេអញផេអញផេអញផេដល់ តែភេបុកភេ ដល់វាណា ដល់វាពីរនាក់ ដល់វាពីរនាក់ទៅអូន បាយតែលើកក្រោយដល់វាទៅខ្ញុំផុស Facebook ចេះ អើយអូនសម័យនេះហើយ ម៉ួយអូនម៉ួយ អាណាវាមិនមកទៅទីគោ មកអូនមកយើងញ៉ៃក្រៅមកមកទៀតទៅដល់វាពីរនាក់ទៅទៅហើយទៅហើយបាក់ទៀតបាក់ទៀតចាំចាំបានបាក់ទៀតតែសិនអូនក្រៅជុំនេះទៀត អញផុស Facebook មកខ្ញុំផុស មកហើយហែង ពីពីត្រូវ អត់ត្រូវហែងក៏ត្រូវពុំម៉ែដែរណោះ អូធំ អ្នកបងគប់ត្រង់ អាថោកទៀបហែងទៅចូលការ៉ាអូខេហែងឲ្យស្រីការ៉ាអូខេមកនិយាយទូរស័ព្ទមួយប្រពន្ធឌឺដងទៀតហែងអញប្រាប់ឯងថាម៉េចថាបើឯងមានស្រីហែងងាប់បើអញហែងលឺហ៎ អ្នកបងឲ្យខនោះព្រោះថាចង់មកជិះចិត្តស្មោះក៏ចង់ចង់ជិះចិត្តស្មោះ ឯងចង់បញ្ជាក់ចិត្តស្មោះចឹងហ៎ហែងអ្នកនាំខូចមែនទេអាសែង មានអ្នកនាំខូច អាសែងហែងអ្នកនាំអាមួយនឹងខូចមែនទេ មានអ្នកនាំខ្ញុំទេ អូហាងដល់សាច់ដល់សាច់សិតអាមួយ អញអត់មានតុកបយហែងទេហ៎អាថោកទៀបហែងចេះក្បាត់ប្រពន្ធអញអញប្រាប់ហ៎អញប្រាប់ថាម៉េចបើសិនជាហែងថ្ងៃណាហែងមានស្រីហែងមិនលងក្មួយអញសិនខ្ញុំហែងមានស្រីអាចង្រៃអញប្រាប់ហែងណាអញប្រាប់ហែងអញអញប្រាប់ទៅអញប្រាប់អញប្រាប់ទៅអញប្រាប់ហែងមានស្រីហែងមានស្រីអាគឺគឺហែងមានស្រីហែងមានស្រី បងបងបង ហែងមានស្រីអាប្រុសថោកទៀបថោកបាបប្រពន្ធកូនអញខឹងណាស់ចូលការ៉ាអូខេស្រីស្រីការ៉ាអូខេផុសមុខឲ្យធីបគេ5រៀលគេដៀលដល់ពូជទីឃើញឯងច្បាក់មុខដល់ប្រពន្ធអញ្ចឹងឯងខ្ញុំខឹងណាស់អូយខឹងណាស់ ចែចែអូចែ ចាអញឲ្យដល់ខ្ញុំហ្មងចាខ្ញុំដាក់ជួបមកចាមើលខ្ញុំសอบណាប្រុសច្រកអញ្ចឹងតែជាមួយប្តីខ្ញុំខ្ញុំអត់ហ៊ានចាមើលពីវាយខ្ញុំខ្ញុំខ្ញុំអត់ហ៊ានសោះឯងត្រូវតែស៊ូស៊ូតែគាត់ ប្តីប្តីអើយបងមកចៃងាប់ហើយ មួយថ្ងៃទៅចេញមក ចាស្រីនេះមែនចាចាបែចាបាក់កាហ្វេណាចា សិនខ្ញុំជាប្រពន្ធគាត់នេះបងថ្លៃឯង ម្នាក់មកគាត់វាយបងមួយថ្ងៃនេះចង់ងាប់ឯនេះ នេះនេះនេះប្រពន្ធប្រពន្ធណាបងថ្លៃតែវាខំខំជំនួសប្អូនស្រីណាអាប្អូនថ្លៃលេឆានេះវាតែមានស្រីហើយវាចូលក្រៅខេវាតែមកឌឺប្រពន្ធទៀតខ្ញុំខំខ្ញុំខំចាចាចេះណាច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 ាខ្ញុំខ្ញុំទៅវិញណាចាឯង មកចេះបង បាក់ឆ្អឹងជ្រីអស់ពីជួយអូ ប្តីខ្ញុំមិនដែលជិះសំបីតែម្ដងឯងចាឯងជិះជន់រាល់ថ្ងៃនេះអើយចឹងឯងបានប្តីចាលែងចោលប្តី6នាក់ឥឡូវលែងចោលតែ6នាក់ឯង ខ្ញុំទៅចាលេងឲ្យដល់ខ្ញុំខ្លាចប្តីលេងចោលចោលខ្ញុំទៅឲ្យចាចាចាខ្លាចប្តីលេងចោលចាចាវាខឹងជំនួសហែយល់ទេខឹងជំនួសហែឃើញវាចូលក្រៅខេឃើញថតវីដេអូមកឲ្យចាយមើលចាយក្តៅ ខ្ញុំឲ្យចាឯងមកបិទកូនណែឲ្យជួយមកជួយមើលខ្ញុំមិនមែនឲ្យចាឯងវាយប្តីខ្ញុំតែឥឡូវមកហក់ធាក់ហក់ធាក់ឡើងបាក់ឆ្អឹងជ្រីប្តីខ្ញុំហើយ ឥឡូវនាំបងទៅពេទ្យ អើយលោកមុនប្តីខ្ញុំល្អណាស់មិនចេះចូលការ៉ាអូខេអីទេដោយសារចាឯងនឹងរករឿងប្តីខ្ញុំរាល់ថ្ងៃបានពិបាកចិត្តគ្នាចេះចូលការ៉ាអូខេកាត់សានអើយមកយាយប្តីអើយ យើងចូលតួដែរមិននឹងច្រឡំដល់ប្តីខ្លួនឯងតែឲ្យនឹងខឹងអាភងចុងចុងណាយើងមើលណាហើយនឹងសំណាងហើយហើយបាត់អញជាប្រពន្ធបាត់អញជាប្រពន្ធហើយដងងាប់ស្វ័យអូនអញអញថាស្វ័យស្វ័យអញអញអញចប់ហើយញាត់ក្នុងកន្លងនេះចប់